មើលមកណាខ្ញុំខាត់ស្ពន់មែនណាវាហាក់ដល់លេចិត្តក្នុងហាត់ខាត់មានអីដាក់ទៅចូលចូលពីដូចថាមកពណ៌បោះណាបីព្រោះដល់ពណ៌ស្រីចូលចាំគេដាក់ចាក់ជឿតែចាក់ដាក់តក់តាំងទៅស្អាតជឿបាត់ភ្លើងនេះមិនឆឹងបាទបាទធ្វើអាកូនអាហ្នឹងអាពេងរីកអាហ្នឹងអត់ថាអត់សូវបើកភ្លើងអាហ្នឹងអត់មានទេមានប្រាក់គាត់មួយទេអាជូតទៀតមិនក្តៅគឺមើលតាមបែបគួរទៀតបានត្រូវឡើងអានេះលោតម៉ានីទីអស់ព្រោះបានបាក់ពីមកគាត់ទៅនឹងឆ្ងល់និយាយជាប់ពីមកចាប់ទៅចុចម្ដងវាមិនជាប់វាលោតនីទីឡើងកាំងដូចថ្ងៃវត្តប្រហែលនីទីលោតម៉ងចុច10ម៉ងនីទី5 10 10កាមេរ៉ាទៅហូតទៅបានម៉ានីទីជាបងផុតដៃលុយខ្ចាយអស់ឡើខ្លាំងណាស់ពីទីម៉ានេះទីរៀងនមូលគឺគ្រូចូលគេគ្រូសាក់គ្រូថា
មួយទីយ៉ាងយូរពេកទៅកំណត់នេះ10ទីហើយចាំនេះពណ៌យត្តលូតចុចអត់ទាន់នេះទូរស័ព្ទនោះមុនថតវីដេអូវត្តថយមានចាំមើលបិហើយចាំមើលតាមគាត់ស្ងួតណាដល់កំងយកងើកកយណាគាត់ងើដាក់ចំចំវាមិនសូវច្បាស់ងឹតអត់បើកពលឺមិនខ្លិចបើកពលឺដល់ពេលនេះខុសវានេះឡើយក្បោះខ្ជិលបាំងនេះជាប់ក្អែលប៉ុន្តែពណ៌ខ្ជិលរបស់ខ្ញុំតែខ្ជិលតែដូចគ្នាច្បាស់នោះដែរទៅអានោះអានោះគឺងាក់ឈឺអានោះគឺចៃមួយគីវអានោះមានក្អែលអានេះពណ៌អានោះវាមានទាំងក្អែលតិចមកទៅបាក់បៀកទៅវាដាក់ទៀតទៅវាលក្ខណៈឈឺកំមៅវាជាប់មានក្អែលនឹងខ្លះនេះក៏វាគីវដែរដាក់ដល់នេះ7នាទីរីករីកមើលរូបភាពមួយមួយនេះរីកឲ្យមើលច្បាស់នេះធ្វើវាមើលនេះមិនមែនសំខាន់ឲ្យទៅមើលនាទីណាចុះនឹងមិនពងរីកនេះវាលើកឡើងវិញយើងបាច់ប្រីកទៅប្រីកខុសឬវាលក្ខណៈពណ៌ខៀវពេលយើងបតក់ហើយទៅជាអ្នកពោះខៀវប្រដាស់នៅជាប់នៅយើងប្រដិតហើយយើងដាក់ទឹកកសិចយើងសាកមើលទៅមានភាពពោះខៀវនៅក្នុងប្រដាស់ហ្នឹងទី3ដល់នេះយើងពីក្រហមនេះក្រហមដាក់វាក្រហមទៅទៅគេ